ស្វរៈភូមិន្ទេវៈយ៉ាងឯសានរាជីនិមោមិមេលោកគ្រូបើពេលដេកមានគេសង្កត់យើងតើធ្វើដូចម្ដេចពេលសង្កត់យើងរើអីយល់មែនសង្កត់នឹងភាកច្រើនមានតែជំនាញផ្ទះឬក៏ព្រៃសកឡោមឬក៏ជំនាញផ្ទះនឹងឯងសង្កត់ខ្ញុំប្រាប់ក្បួននៅពេលណាគេសង្កត់យើងពេលដេកសុំកុំរើសុំកុំស្រែកយើងក៏របတ်ភ្នែកហើយយើងអក់អត់ដង្ហើមបន្តិចហើយយើងក្មៅយើងក្តាប់មេជើងយើងនេះក្តាប់អត់មេជើងយើងណាក្តាប់ទាំងសងខាងអញ្ចឹងមកអាពេលយើងក្តាប់យើងបឺតដង្ហើមចូលហើយយើងបលែងយើងបលែងមេជើងមកវិញយើងដកដង្ហើមចេញតែម្ដងឬក៏ពីរដងផ្លោងផ្លោងចេញបាទបើសិនជាការវាខឹងខឹងខឹងផ្លោងចេញពីខ្លួនយើងមកណាផ្លោងបុកបសោបុកអីហ្មងយល់ទេតាមទឹករឹតអំណាចរបស់យើងណាណាសិលកម្លាំងផងយើងទូអស់នឹងគឺខ្លាចធៀបដីធៀបដីវានឹងមេជើងនឹងឯងយល់ទេពេលយើងកម្រិតមេជើងភឹងអញ្ចឹងណាសោមកយើងបោះយើងធ្វើឲ្យអូនឡែងអញ្ចឹងណាអ្នកសកតយើងផ្លោងទេសាកទៅខ្ញុំបបិសោហ្នឹងសឹកបបិសោតល់ហើយមិនឡាក់ធឿណាអើសុកចាំមើលឈ្មោះហ្នឹងឥឡូវអាប់ដេតទៀតណាអាធឿនអញ្ចាមុនដូចឈ្មោះធឿនណាធឿនច័ន្ទលីវិសាពិចិត្តមាពិចិត្តមាលាពិភពគុណមើលកូននោះទៀតណាមើលទៅកូនហ្នឹងអើខ្ញុំគឺខ្ញុំជំរាបសួរសុខចម្រើនអានប៉ុចអីសុខចម្រើនណាអើកូនកំព្រាឪពុកអុយទៅកូនកំព្រាឪពុកបងអីជាប្រសាងអីស្វែងគុំបងកូនកំព្រាឪពុកមានប្រពន្ធជាឪពុកណាណាមានពធជាម្ដាយមានប្រសាទជ្រាមច្បងជាគ្រូអាចារ្យណាបងអត់មានកំព្រាណាទេណាក្នុងលោកនេះគ្មានណាកំព្រាទេណាលោកគ្រូអាត្មាឲ្យដល់ថ្ងៃសៅអុជធូបនឹងអាសនៈព្រះដឹងតែព្រឺប្រកាសហ្មងពេលខ្លះមានអារម្មណ៍ថាដូចជាគេនៅពីក្រោយយើងតើធ្វើវាណាហេតុណាមានរឿងមួយណាបងអូថ្ងៃនេះខ្ញុំសប្បាយចិត្តបាទបងខ្ញុំភាវនាខ្ញុំអុជធូបមិញខ្ញុំភាវនាច្រើនអញ្ចឹងអាចបឹងបាទណាបងគឺមានអ្នកនៅក្នុងវត្តហ្នឹងណាគឺមាននិយាយទៅគ្រូធំនៅក្នុងវត្តអាចបច្ច័យអធិការឬអ្នកថែរក្សានៅទីវត្តហ្នឹងខាងកន្លែងអាសនៈធំនៅក្នុងវត្តណាចង់បង្ហាញចង់ណែនាំឲ្យដឹកគុណរៀនណារៀននៅវិជ្ជាដូច្នេះហើយដឹកគុណកុំខ្លាចកុំព្រឺណាព្រះអង្គអាចមានអង្កាំ108មិនបាច់សោតអីទេណាសោតអីទេបិសោភគវេសមារហអីទេបិសោភគវេសមារហ108ថ្វាយបង្គំហើយធ្វើការបួងសួងណាសូមអរគុណសូមអញ្ជើញសម្ដេចព្រះគ្រូណាកុំខុសឆ្គងអីសូមកុំកែកាន់ជួយបង្ហាញផ្លូវកាយរិទ្ធិជាបារមីណាបង្ហាញហាត់ងាយមកព្រះអង្គមានលៀបណានឹងមានលៀបខ្លាយជាអ្នកដែលបកែណាអាចប្រសាទបានឱកាសមកដល់ណាបងកុំខ្លាច
លោកគ្រូសូមសួរបន្តិចសម្រាប់អ្នកចង់រៀនមន្តវិជ្ជាផ្នែកអ្វីមួយពេលដែលរៀនឈប់រៀនថាពេលដែលរៀនចង់ឈប់តើមានអ្វីកើតឡើងវិជ្ជាណាមិនមែនស្អីណាទេវិទ្យាថាវិជ្ជាគឺជាទ្រព្យសម្បត្តិដែលមិនអាចបាត់បង់បានចោលលួចបានណាបើរៀនទៅឈប់វាមិនចោលទេវានៅតែចេះហ្នឹងយល់ទេវាខិនថាដូចកបិតអញ្ចឹងណាយើងខាងសលៀងយូរបើយើងត្រូវកាត់ទៅអីវាអាចហើអាចអីវាមុតវាយើងសលៀងរាល់ថ្ងៃគេថារៀនធေါ်ចង់ឲ្យបកកែអសាអត់ទិញរៀនគុណចង់ឲ្យខ្លាំងបកកែវឹកហាត់ណាវឹកហាត់ training ខ្លាំងអញ្ចឹងដែរយល់ទេជាងគំនូរដែលបកកែចង់ឲ្យបកកែអសាគូរូយល់ទេអសាគូរូវាបកកែគូកាន់តែស្អាតហើយយល់ទេមន់ចង់ឲ្យវាខ្លាំងអសាជិលយល់ទេអាហ្នឹងអញ្ចឹងដែរដូចទូភីណាវាវឹកហាត់ដល់ថ្ងៃដល់ឲ្យវានោះណាមហឹងសរាជនោះអត់ដែរសូវហាត់ទេអត់ដែរសូវបាក់អីព្រោះវាសម្លាប់អាក្បីឈ្មោះវាអត់ដែរសូវប្រគួនណាដល់ពេលទូភីវាវងវឹកហាត់បាត់ដល់ពេលមហឹងសរាជរត់ចូលមកទូភីខាងតែយកស្នែងហោបាក់កងងាប់មិនចឹងឯងបើសិនជាយើងអ្នករៀនវិជ្ជាឃើញរឿងបាក់ហើយលេងវាហាត់វិជ្ជាគាត់តែមករៀនមើលគាត់តែចពោះកប់ណាហ្នឹងតែចពោះកប់ពេលវាយដើមឈើមរៀបតែចំពោះកងវាយចុះវាយឡើងវាយចុះឡើងញប់មើលកងហើយថ្ងៃទៅដើមឈើនឹងរិចទៅពេលអញ្ចឹងទៅខ្លាំងដល់ពេលថ្ងៃណាវាមានបញ្ហាត្រូវប្រើបាច់គុណទៅវាយម្ដាយអឹមជនីនេះឬក៏វាយចុះអាកន្លែងនេះដើម្បីបំបាក់ទៅពេលជើងតបមកវាយខ្មងជើងនេះដើម្បីបំបែកឆ្អឹងជើងហុយស៊ីផុយណាអានឹងឯងអញ្ចឹងហើយបើសិនជាយើងរៀនឈប់វាដូចកំបិតដែលយើងមិនដែរប្រើណាយើងអត់ដែរសលៀងអត់ដែរបាត់អីណាដៃយើងដែលធ្វើយើងស្លាប់អាឡាតយើងថប់ដែរវេអីផ្សេងផ្សេងបានណាគេមិនដល់ស្ទិចអីផ្សេងទេបានល្អវាអត់អាចលះលហួនដូចគេវឹកហាត់រាល់ថ្ងៃប៉ុន្តែវានៅតែចេះប៉ុន្តែបើសិនជាយើងអត់ដែរបានរៀនទេយើងគ្រាន់តែសមាធិធ្វើឲ្យខ្លួនឯងមានជំនឿហើយយើងតមយើងមានតំណមណាបើរៀនវិជ្ជាផ្លូវក្នុងយើងបាច់វឹកហាត់អីពេកស្ពតអីយើងគ្រាន់ធ្វើសមាធិអញ្ចឹងគ្រូកំណើតអូគ្រូកំណើតយើងសម្ដេចព្រះគ្រូលោកក្រងខែសាការពារយើងក៏ខ្លាំងដែរយល់ទេមិនមែនវិជ្ជាសិលវិជ្ជាសិលគឺគេសូត្រមក108ចប់ដើម្បីឲ្យខ្លួនឯងចេះដើម្បីឲ្យវិជ្ជានោះចប់នៅក្នុងប្រាណជាប់នៅក្នុងចិត្តជាប់នៅក្នុងអាត្មាណាហើយគេវឹកហាត់គេរៀនផ្សេងអីចឹងដូចវិជាខ្លះដូចវិជាអាថានខ្លះផ្សេងអីចឹងផ្សេងដូចគេសម្រាប់ទុកខ្ជុះឬក៏បញ្ជាភ្លៀងបញ្ជាខ្ជុះអីចឹងណាពេលដែលឆ្លងកាត់ទន្លេហ្នឹងអីខ្ជុះមកគេសូតជិះអាឡៃទៅសូតមកសន្លឹកមកដំពូហ្នឹងណាជាប់ណាគេថាវិជាហ្នឹងឲ្យសូត3ដងឬក៏7ដងណា5ដងឬ2 10ដងអីចឹងហើយប្រជាជន3ដងហ្នឹងអាឡៃដាក់មកទទួលសូខ្លាច់ខុសមកអីផងណានាំទៅមកអាជុះបក់ងប់បាត់យល់ទេតាពិតមិនមែនទេគេឲ្យយកអាសាចម្រើនភាវនាយើងសូយើងអីចេះក្នុងខ្លួនយើងគ្រាន់តែរំលឹកមុនវិជ្ជាគ្រាន់តែសូតែក្បាលមកណាកម្រើកហើយយើងសែកទៅណាគឺមានប្រសិទ្ធភាពហើយណាបកកែគឺគេមិនមែនទៅសូតដល់ចប់ទេលោកអើយបើសូតដល់ចប់ហ្នឹងអ៊ូខំវាយគ្នាហ្នឹងវាឡើងទៅសូតគេថាដើម្បីឲ្យចេញសិលចេញអីនៅក្នុងរឿងហ្នឹងឡើងភូភូភូចេញសិលអានោះទៅសូតចប់ហ្នឹងមិនទាន់បានមកក្បាច់ទេអាងាប់បាត់យល់ទេព្រួយមកហ្នឹងគេមានទេគេសូតគាត់ខ្លួនហ្នឹងមក
គេនឹកមុនគេថាដូចថាអូកងឆៅយ៉ាងទៅកើគេយកដៃពីដើមអ្នកសូកងឆៅគេសូនឹងគេយកដៃទៀះហាកភ្លើងគេនឹងបាំងយ៉ាងទៅឆេះឆ្លាំងគុណទ្វេដងនឹងយ៉ាងទៅដឹកសត្រូវប្រើព្រួយភ្លើងអីច្បាស់គេគួផ្សំផងយល់ទេម៉ែអាណាទង្គុយសូតគេថាមកកំពូនឹងមកចុះឲ្យកំផែងកែវធ្វើឲ្យខ្លួនឯងរងមកមីនឹងមានកម្លាំងអីកាត់ទៅកលាច់បោកសម្បត្តិបាញ់ឈឺណាមានណាអីក៏សូតអានោះនោះជាប់នោះគឺវាយមកបនុកបកកងងបាត់អាហ្នឹងគឺចិត្តឯងធម្មរៀនលោកគ្រូក្រចកខ្លានឹងខ្លារបោកពីកលក្រចកប្រើកើតឯងអានោះល្អណាស់អារបោកហ្នឹងល្អក្រចកខ្លានុកនឹងមួយឆ្កូមនឹងមួយវារបោកចេញមកល្អណាស់យល់ទេអានោះទៅហៅបតីសាល្អឲ្យលោកគ្រូហេតុអីពេលយកខ្មោចវាចូលចិត្តបីចង្កត់ខ្ញុំម្លេះហើយនៅកន្លោះមែនណាចាញ់បោកយកសອບនៅហើយនឹងប្រើទឹកអបច្រើនពេកទី1យើងចូលចិត្តប្រើទឹកអបប្រើលាបខ្លួនអីក៏អូបណាហើយមួយទៀតហើយដេកដេកនៅកន្លែងហ្នឹងមានកសរមានអារនុបមានចង្កាដេកទៀតថ្មយើងអត់ដឹងវាមានអារនុបអារនុបឈើឬរនុបដែលគេប្រកបធ្នឹមដេកក្រោមធ្នឹមហ្នឹងហ៎បើនៅឲ្យដេកចូលអសកឡោមដេកក្រោមធ្នឹមក្រោមអីហ្នឹងណាហើយដេកមួយទៀតជួការជើងឲ្យធាក់ចំជំនាញផ្ទះឬរំលាក់នៅក្នុងផ្ទះហ្នឹងណាហើយខ្មោចសកាត់ហើយហ៎ហើយចឹងហើយពេលខ្មោចសកាត់ធ្វើឬគ្រូប្រាប់ចឹងសម្រួលដង្ហើមហ្នឹងខ្លោយល់ទេហើយបើបបាក់ពេលបើលៀមទៀតពេលទៅអុចធូងចង្កានក៏បាត់ដែរថ្វាយអង្គុំខ្នើយហើយចេះខ្នើយទៅដៃណាដេកទៅថ្ងៃអីយប់ហ្នឹងមកលោហើយទៅកន្លែងណាទៅថាគៀកទៅដេកមកថាគៀកចេះណាក់មកអង្គុយនៅទីប្អួយអង្គុយនៅប្អួយតម្លាក់សក់ចូលសក់បោសក់អីញ៉ាំទៅហើយតែចឹងហ្នឹងណាទឹកយប់ខ្លុំបដទឹកសុទ្ធអូបដទឹកសុទ្ធព្រោះបកាច់ឆេះប្រាប់នឹងប្រមាណកែវលោកគ្រូចំនួនផ្ទះទឹកតា2កែវបានទេមើលចំនួនផ្ទះទឹកតា2កែវអុចធូបតា3បានទេចំនួនផ្ទះណាអុចធូប3ហ៎ណាបើដូនតាអុចធូបតែមួយសរសៃមួយសរសៃទេប៉ុន្តែបើសិនជាយើងត្រូវមានបើថាយើងអានឹងយើងរៀបអឺនេះយើងរៀបអឺបើថាវិញ្ញាណខណ្ឌជាដូនយើងម្នាក់ជាតាយើងយើងដាក់នេះមួយមួយយើងដាក់ជើងធូបមួយមួយយើងអុចសរសៃសរសៃបើសិនជាថ្ងៃពិសេសថ្ងៃអីយើងអាចអុច3ពិសេសថ្ងៃបុណ្យណាថ្ងៃបុណ្យចូលឆ្នាំអីអុច3ហើយសើធម្មតាយើងអុចសរសៃអត់ហើយយល់ទេបើអ្នកតាចាស់ទឹកចាស់ដីនៅក្នុងផ្ទះថ្ងៃដំបូងយើងអុច9ដើម្បីមុនលោកតាចាស់ទឹកចាស់ដីមកដល់ពេលណាថ្ងៃសើធម្មតាយើងអុចអុច5ហើយអុច5ទាំងអស់ក្មេងក្មេងទូចទូចណាទូចទូចនៅកុមារាកុមារីអត់តន់ធំនឹងវ័យតន់មានស្នេហាអុច3ណាចាប់មានគូមានសកមានចេះរោស៊ីខ្លួនអីខ្លួនឯងហើយអុច5អ្នកចេះរោស៊ីឡើងទៅអុច5ណាហើយនៅក្នុងវត្តអញ្ចឹងក្មេងក្មេងទូចទូចអុច3ណាចេះរោស៊ីមានស្នេហាអីហើយចេះរោលុយអុច5ណាបើសិនជាយើងនៅក្នុងផ្ទះយើងជីមេគ្រូសាពេលយើងទៅអុចបើកផ្លូវនៅកន្លែងតាមចាស់ទឹកចាស់ដីក្នុងផ្ទះឬជំនាញផ្ទះហើយកោបាវងអុចមុនដំបូងគេពេលរៀបពិធីយើងអុចដំបូងនេះយើងអុច9កសៃណាអុច9កសៃមុនយើងរៀបមិនមែនតដល់យប់សែនទេយើងសុំសិនអញ
យើងអត់ប្រមូលសាយផងយើងដាក់រៀបយើងសុំគេមកគេមកអង្គុយចាំអ្នកតាអង្គុយណាជាដូនជាតាកុំមកហេអាមកកុំទីហើយណាបោកយន្តការទាំង7សណ្ដានមកអង្គុយចាំនឹងហើយណាយើងអុជធូបម្នាក់ប្រាំសាយពុបពុបពុបអាណាចូលអុជធូបឲ្យពូនឹងអាណាចូលអុជធូបកាន់ប្រាំសាយឲ្យពូនឹងហើយប្រាំសាយបានរោស៊ីមានបានកើតអីចឹងទៅដល់អាក្មេងក្មេងវាអត់រោស៊ីទេអុជតែ3ខែហើយអើរៀននៅឆ្លាតសុខភាពល្អគាត់ឲ្យពូតាមលេខរៀងចឹងឯងណាចិត្តគូតមើលទៅឃើញហើយយល់ទេទទួលបហោងនេះដាក់ទៅឃើញអង្គុយហែណាបើយើងទុកអត់បានអុចហៅគាត់មកអត់មានអុចមេរៀប9ខ្សែរៀបចំទេចង្ការក៏អត់មកទេយល់ទេអើហូរផ្លូវមកឃើញចង្ការអុច9ខ្សែនេះគឺទឹះតំណាឲ្យទេទេវៈតែ9ទឹះគាត់នៅទីណាក៏គេហៅមកដែរទេវតាគ្រប់ទឹះទីទាំងអស់ទៅហៅយើងតាយើងមកដល់ព្រមយល់ទេនឹងឯងហើយហើយជំនាញចេះចឹងដែរគ្រូវិធីពេលហ្នឹងពេលយើងផ្សែងកុសមកយើងមិនយើងមិនតន់រៀបផ្សែងយើងរៀបផ្សែងហ្នឹងឬក៏លើកអីចុះយើងអុចណាកន្លែងណាមួយរួមណាកន្លែងរួមមួយឬក៏ពិសេសកន្លែងជំនាញទៀតកន្លែងយើងដាក់នៅតាហ្នឹងអុច9ខ្សែសឹងបើកផ្លូវមិនមែនតែនវិញគេទៅអុចនៅ9ខ្សែហ្នឹងនៅមុខនៅកន្លែងនោះខ្ញុំងាយខ្ញុំគាត់អុចនៅកន្លែងចោខ្លាចរត់ខើញផ្ទះថ្មីទេអីណាហើយនឹងអុចកន្លែងទេវតាថែសាទ្វារសងខាងហ្នឹងយើងអុច3ហ្នឹងណាអត់ទៅរៀបកម្មវិធីអីណាទៅកន្លែងផ្សេងផ្សេងអីយើងហៅគ្រូយើងខ្លាចគ្រូយើងដឹកអីតាមយើងអុច9ខ្សែគឺពុរុករអ្នកតាទេវតាអោឆកម្មាដូចថាដើម8ហ្នឹងណាគឺលោកហៅប្រាប់ប៉ុណ្ណឹងទូរស័ព្ទរកគ្នាព្រាមយល់ទេលោកអ៊ូខ្ញុំសួរមួយបងខ្ញុំដេកយប់អត់រកៀបថ្មីនឹងទំពាចប់ជញ្ជក់ណែអាដេកមមើញឹកនឹងមួយដេកកកៀបថ្មីនឹងមួយដេកផ្កាប់មុខនឹងមួយណាណាអានឹងចង្រៃណាអានឹងធ្វើម៉េចហ៎កែងជើងយើងយើងអបកូនយើងថ្វាយយើងលឹកគុណទេវិដេកអញ្ចឹងយើងលឹកយើងលើមកសូមគុណគ្រប់ជាដូនជីតាណាយើងគុណដូនជីតាណាអូយើងយកកែងជើងនឹងធាក់មកវាផាំងធាក់អបកិច្ចគំធាក់អាយៈបែកមកខ្ទេចឃើញធាក់អបកិច្ចផាំងអញ្ចឹងទៅឲ្យវាភ្ញាក់ដល់ពេលវាភ្ញាក់វាដឹងខ្លួនបើវាដឹងខ្លួនតាន់ពេលណាឲ្យវាទៅអុចធូបនៅចង្ក្រានអញ្ចឹងហើយអ្នកខ្លះណាក្នុងផ្ទះអត់មានទេវតាថែរក្សាចង្ក្រានទេទៅទេវតាថែសង្ក្រានក្រានគឺយើងអុចធូប3សរសៃដាក់ទឹក3កូនពេណាស្អីក៏3ដែរទេវតាថ្នាក់ទៀតថែរសានៅចង្ក្រានបើអ្នកខ្លះទៅអាសាឈឺពោះអាសារីអាសាឆ្លោះគ្នាប្តីប្រពន្ធណាអាសាអីនោះសូមមេត្តារៀបនៅទេវតាថែរសាចង្ក្រានណាគឺជាទេវបុត្រមួយអង្គដែលមានឫទ្ធិណាផ្ដល់សេរីសួស្តីនៅក្នុងកុមគ្រួសារជួយការពារសត្វរដ្ឋបាលចង្រៃណាដូចតម្រិចងឿដែរទេហើយជួយថែសារយើងឲ្យមានសុខភាពល្អឲ្យចេះស្រឡាញ់ក្រុមគ្រួសារចង្ក្រានគឺជាទេវតាហើយក៏ការពារភ្លើងការពារអីដែរហើយនៅនឹងបើសិនជាគេមែនទេគេដាក់ផ្កាមកទួងឧបការជោមួយប៉ុណ្ណាប៉ុនកុំទៅនឹងមុំណាគេធ្វើពេញហឹងមួយទៅណាទេវតាចង្ក្រានបើកន្លែងលក់ហឹងមួយចិនមានអសរចិនគេហ្មងទេវតាចង្ក្រានណាសួរគេគេមានលក់ហើយហើយគេអុចធូបតែ3សរសៃទេពេញតែដាក់ទេទឹកសម្រាប់ទេវតាចង្ក្រានមានតែ3ទេណាមិនមែនទិញ5មកខុសណាបើទឹកកែវគេដាក់
កែវវាអាចដាក់មួយគូណាបើសិនជាទឹកបើយើងដាក់ទឹកសយើងទិញ3យើងដាក់ទឹកសទៅណាហើយពេលថ្ងៃសើយើងដាក់ផ្លែឈើបន្តិចឬក៏ដាក់ស្ករដាក់នំបន្តិចមកបន្តិចបានអីដាក់ផ្លែឈើ13ផ្លែក៏បានដែរណាហើយគេដោតធូប3សរសៃហើយយើងសូមអរតនាដល់ទេវតាបួងសួងយើងហើយណាអត់មានរੂកទេណាទេវតាក្រានណាគឺទេវបុត្រដល់ពេលយើងបួងសួងទេវតាទេវបុត្រទេវតាក្រានហ្នឹងមកហើយថ្ងៃក្រោយអ្នកដែលដេកគៀតថ្មិញដេកមើលដេកស្អីយកសពអាក្រក់ស្អីដែរទៅអុចធូបនៅទេវតាក្រានហើយមកវិញថ្វាយបង្គំ3ដងនៅខ្នើយដេកអាខ្នើយយើងកោយខ្នើយកោយមែនហ្នឹងអោយើងថ្វាយបង្គំ3ដងហើយយើងកោះខ្នើយហ្នឹងហើយយើងបួងសួងដេកហាមក្រាប់ណាក្រាប់ខ្នើយក្រោយពេលហ្នឹងណាបើក្រាប់ខ្នើយមានរឿងមួយទៀតរឿងប្តីប្រពន្ធដេកក្រៅផ្ទះទៅធ្វើការឆ្ងាយឆ្ងាយអីខ្លាចប្តីមានស្រីឬខ្លាចប្រពន្ធមានប្រុសគេមានវិធីធ្វើស្មែខ្នើយដើម្បីឲ្យប្តីហ្នឹងណាហ៊ានតែដេកចង់ដេកមួយស្រីវាក្អែកហាយធាក់ស្រីហ្នឹងធ្លាក់លើក្រែណាណាអាហ្នឹងគឺអញ្ចឹងគឺមិនអាចនៅជិតហើយនឹកតែប្រពន្ធនឹកតែកូនខ្លួនឯងនៅផ្ទះអាហ្នឹងមានវិជាមួយទៀតណាវិជាមួយទៀតគឺចងចិត្តប្តីចងដីប្រពន្ធតាមរយៈឌួងចៃនៅក្នុងខ្នើយណាអាហ្នឹងទៀតហើយយ៉ាងហើយអ្នកដែលដេកគិតថ្មីហ្នឹងចង្រៃត្រូវធ្វើឲ្យបានណាធ្វើតែអញ្ចឹងហើយឲ្យអុចធូបនៅកន្លែងទេវតាចក្រានទៅជីហើយបាត់ហើយណាយ៉ាងណាស្អីទៀតណាអេតិពិសោភិក្ខុវេសនាខ្ញុំភាវនាបានឃើញបានឃើញតែមិនសូវច្បាស់ទេលោកគ្រូសូមអរគុណលោកគ្រូដែលសម្រាប់គេថាអើហើយភាវនាអញ្ចឹងទៅចម្លើនយូរទៅណាណាបើសិនជាយើងមានស័កមានអីនៅក្នុងខ្លួនយើងខ្លាំងបោសុតហើយដល់ពេលយើងរៀនយើងភាវនាគេថានឹងថ្ងៃក្រោយគេប្រាប់បល័យអីយើងបួងសួងអីយូរយូរទៅមកយើងវិញមកទឹកអញ្ចឹងណាយើងអាចនិយាយប្រាប់គេហើយទីស្អីស្អីយើងមានអារម្មណ៍ញៀនយើងបើអានឹងហើយគេហៅថាបើកញៀនណាបើកញៀនណាមិនគ្រូបើកឲ្យទេណាមិនគ្រូហៅទៅសមាធិនឹងភ្នំមកវិញផើមទេណាអានឹងខុសហើយណាអាហៅបើកញៀនមកវិញផើមណាអានឹងរឿងអេដាស់អានឹងគុកយល់ទេអាគេបើកញៀននឹងគឺគេប្រាប់វិធីសមាធិវិធីចម្រើនភាវនាណាគ្រប់គ្រងដង្ហើមហើយវិធីស្មងស្មាវិបស្សនារហូតដល់ជ្រះថ្លាញៀនទាំងអស់យើងប្រមូលផ្ដុំពេលនោះហើយយើងចាប់ដើមខុសផ្លៃពីមនុស្សធម្មតាលើសមនុស្សធម្មតាបានប្រសើរដោយសារយើងមានវិញ្ញាណមួយទៀតយ៉ាងពិសេសបើសិនជាទៅបើកញៀននាំគេសមាធិនឹងភ្នំបញ្ចូលញៀនច្រឡំផើមចោលប្តីនេះអត់អីសោះឯងទៅផើមមួយសម្ដេចព្រះគ្រូនោះទៅខ្ញុំមិនចេះអីទេក្រំអស្អីអរិយជុំសំរាង GOKH អាចគោរទេអាចឈ្មោះដាក់ពេញទៅដាក់អីចឹងខ្ញុំមិនចេះអីទេក្រំតែចង់ដឹងថាដើមពោដែលដោះជាប់នឹងចុងកងោកជារបស់ស័ក្តិសិទ្ធិដែរលើទេអូអាហ្នឹងគឺគ្មានស្អីទេដើមពោចុងកងោកសត្វវិស៊ី1000ប៉ុន្តែវាមានក
គេមិននៅហ្នឹងគាត់ណែពិបាកពេកគាត់ថាមុខផ្ទះមុខអីយើងយើងកាប់ចោលមកឲ្យនៅណាបើទីវត្តអារាមទីដាច់សយាស្មោះឋានយើងទុកទៅសាលារៀនអីណាប៉ុន្តែបើនៅមុខក្នុងបរិវេណផ្ទះយើងកំទុកណាដើមពោធិ៍អញ្ចឹងយើងអត់ធូបណាយើងបាញ់ទឹកអប់អត់ធូបបាញ់ទឹកអស់ហើយយើងកាប់អាហ្នឹងកាប់កន្លែងដើមពោធិ៍ហ្នឹងចេញយកនៅកន្លែងទឹកចោលទឹកលេណាព្រោះដើមពោធិ៍ខ្ញុំប្រាប់ដើមពោធិ៍ដែលស័ក្តិសិទ្ធគឺជាដើមពោធិ៍ដែលដុះនៅដីមិនមែនដោះនៅលើគេទេអាដើមពោដោះលើគេគឺជាដើមពោក្រៅរពួកខ្មោចព្រះវិសាយដើមពោដែលព្រះសម្មាសម្ពុទ្ធលោកគង់ជាមលប់នឹងគឺដោះនៅក្នុងដីពោធិព្រឹកអត់មានដោះលើគេទេគឺដោះនៅក្នុងដីឬដើមឈើយើងធម្មតាដើមពោមានប្រភេទវាច្រើនប្រមាណប្រភេទហ្នឹងត្រូវដឹងណាសុំសួរសុំលោកគ្រូបង្រៀនពីរបៀបរៀនមโนយធិមโนយធិណាខ្ញុំអាចបញ្ចូលពីទฤษฎីបើសិនជាត្រូវរៀនយ៉ាងតិចក៏8ឆ្នាំណាដើម្បីចម្រើនភាវនាក្នុងខ្លួនណាណាពីរៀនភាវនានៅក្នុងខ្លួនណាពីរៀនសពបែបយ៉ាងទេវជាតាំងពីមរៀមដៃគេណាទេជំរាបវិតាមពីមរៀមដៃផ្សេងផ្សេងគេបជានៅក្នុងសារពាងគេបានសំបីតិចគេបកបានដែរបើតែថាទី1រៀនមនុស្សធិគូរៀនបជាក្នុងសារពាងខ្លួនឯងសំបីមរៀមជើងចောက်កម៉ៅរៀនណាមរៀមដៃណាគេអាចមកកើមរៀមដៃណាបានណាគឺចិត្តរបស់គេអាចកាន់ភ្លើងបានដល់ក្រៅណាគេអាចចង់អារម្មណ៍ខ្លួនឯងបានមិនអោយភ័យមិនអោយព្រួយណាគេអាចអត់ដង្ហើមបានខុសពីអ្នកដទៃរហូតដល់មួយនាទីនិយាយទៅគេវឹកខាត់ខ្លួនសិនកុំអោយប្រកម្មនឹងទៅរៀនបកកែអាហ្នឹងពួកចារកម្មណាពួកចារកម្មណាក្បួនចារកម្មគេត្រូវតែរៀនមោលធិនឹងឯងរួចបានគេរៀនហើយពេលគេរៀនអំពីកម្លាំងចិត្តកម្លាំងកែវភ្នែកដោយសម្លឹងទៀននៅក្នុងទីងងឹតមុនដំបូងភ្នែកយើងមើលឬឃើញទៀនភ្លឺឆ្វាចមកដូចភ្លើងស្វាទៅពេលដែលគេកម្លាំងគេសម្រួលមែនតើគេព្រមឲ្យភ្នែកយើងឲ្យដង្ហើមឲ្យត្រូវគ្នាមើលភ្លើងទៀននឹងផ្នែកទី2មើលឲ្យខូចតែមួយភ្លើងទៀននឹងបាត់អាប្លូនឹងវិញនៅសល់ភ្លើងទៀនដូចគេគូអញ្ចឹងប៉ណ្ណឹងហើយយើងចាប់ដើមប្រើកម្លាំងធៀបក្នុងចិត្តយើងចិត្តយើងគិតថាភ្លើងទៀននឹងហាមយើងប្រើដង្ហើមយើងដកចេញទៅចូលភ្លើងទៀននឹងវាលោតតាមដង្ហើមយើងណាហ្នឹងតោះហ៊ានតោះព្រឹងមកទ្រឹស្ដីបានទេអូគ្រូដកបបពិសោធន៍យូរដែរហ្នឹងហើយនឹងមានអឺបើសិនជាព្រះគ្រូសម្ដេចគ្រូព្រះអង្គយ៉ាងខ្លៃលោកមានត្រៃមុនសម្រាប់សូត្រដើម្បីឲ្យសូត្រឲ្យខ្លួនយើងនេះមโนយធិពីធម្មជាតិមកចម្រើនណាមានគេថាមโนយធិណាចាំលោកគ្រូថតបង្ហោះណាឬថតបង្ហោះឬអ្នកដែលចង់រៀនមโนធិអីចង់ចេះគេថាអាចសូត្រមកគេថាហ្នឹងអាចយកទៅបានមិនដឹងបកែបកែក៏ព្យាយាមបន្តិចក៏មានការហ្វឹកហាត់និយាយទៅរៀនសិលត្រូវតែហ្វឹកហាត់ខ្លួនកាយដែរណាកម្លាំងធៀបណាកាយសន្តិមិនសមនឹងហ្នឹងមិនអាចហាត់បានចាំមិនព្រះសម្មាសម្ពុទ្ធថាមនុស្សពិការមនុស្សអីរៀននិយាយចេះណាវាតឲ្យអ្នកនឹងព្យាយាមកម្លាំងឲ្យខ្លាំងបិចណាពីស្វាយមើលលើកងាក់ខាងអស់តែផកមើលងាក់ពេញតើអញផឹកអូថែតែឆ្ងាញ់អត់បានអស់តែឆ្ងាញ់ផឹកតែព្រះតែនេះ
តែខ្មែរយើងឲ្យល្អរតនគរីខ្វាយព្រះអស់តែថ្លៃផឹកតែព្រះអស់តែយើងដាច់ព្រះគោនឹងគ្រូកំណើតដូចគ្នាដែរទេដាច់ព្រះគ្រូបណ្ដៃថាយើងលើកបងណាបណ្ដៃថាគ្រូកំណើតយើងនឹងហើយលោកគឺយើងដាច់ព្រះគ្រូរបស់យើងណាជាគ្រូណាគ្រូធំរបស់យើងបើគ្រូបាធ្យាយគឺជាដួងកែវរបស់យើងគឺជាអាត្ម័នដែលបង្កើតមកយើងតែខ្ញុំរៀបរាប់ពីដើមមកណាបើសម្ដេចព្រះគ្រូដូចខ្ញុំរៀបរាល់ថ្ងៃខ្ញុំរៀបថ្វាយសម្ដេចព្រះគ្រូខ្ញុំណានេះនៅក្នុងរូប profile ខ្ញុំណានៅក្នុងពិភពវិជាវេទមន្តយកអាថានញ៉ាំខ្មែរនេះណាគឺខ្ញុំកន្លែងនេះគឺកន្លែងសម្ដេចព្រះគ្រូណាខ្ញុំណាគ្រូខ្ញុំហើយគ្រូបាធ្យាយខ្ញុំណាគ្រូបាធ្យាយខ្ញុំណាខ្ញុំរៀបនៅស្រុកខ្ញុំរៀបនៅផ្ទះកំណើតព្រោះគ្រូបាធ្យាយខ្ញុំលោកនៅស្ទះខ្ញុំណាហើយខ្ញុំរៀបតាំងគ្រូបាធ្យាយគឺកំណើតនៅស្រុកកំណើតខ្ញុំឲ្យម្ដាយឪពុកខ្ញុំអត់ធូបណាបើសិនជាយើងនៅមានឪពុកម្ដាយយើងរៀបទៅរៀបនៅផ្ទះកំណើតយើងឲ្យឪពុកម្ដាយយើងរៀបណាអុជឪពុកម្ដាយយើងអុជធូបមើលថាថែកន្លែងគ្រូកំណើតគ្រូអូគ្រូបាធ្យាយយើងនោះរឹកខ្លាំងបកាយជាងយើងរៀបខ្លួនឯងទៀតព្រោះហេតុអីគ្រូបាធ្យាយគឺខ្លួនយើងមួយទៀតគឺជាដួងកែវមួយទៀតដែលកើតនៅពេលដែលព្រំបកើតមកណាដូច្នេះយើងបកោដួងកែវឲ្យឪពុកម្ដាយមើលថែអាសាយើងដូចគាត់គាត់មើលថែអាសានេះនឹងដូចគាត់មើលថែអាសាយើងកាលពីយើងកើតនៅក្នុងកំពស់អញ្ចឹងអញ្ចឹងហើយគ្នាណាអាចផ្ចាញ់យើងបានទេយល់ទេខ្ញុំមិនត្រូវនិយាយផងព្រោះណាតែមានសត្រូវគេផ្ចាញ់ណាព្រោះខ្ញុំលាក់អានឹងដួងកែវខ្ញុំណាខ្ញុំលាក់នៅស្រុកកំណើតខ្ញុំណាអញ្ចឹងហើយអ្នកណាចង់មកផ្ចាញ់ចង់មកស្អីឯងទៅថាអញ្ចឹងព្រោះមិនឃើញណាផ្ចាញ់នៅនេះអាស្រមនេះគឺមានសម្ដេចព្រះគ្រូជាគ្រូកំណើតខ្ញុំណាដល់មានតាំងពីរូបព្រះអង្គចាស់ថ្លៃមានតពីយន់ព្រះផៃចក្រមានព្រះហេវចរៈអីសោះយ៉ាងមានតាំងដាវបុរាណណាជាពីមទៀតនេះណាណាអញទិញកស៊ូមកហើយជាពីមនេះធ្វើអំពីឈើអីនេះក្លំល្អដូចជាក្លំបិលឬស្អីណាពីមនេះព្រោះហេតុអីជាពូផ្លែហើយធ្វើទៅអាណាក្មេងហ្នឹងបាញ់មកអីឃើញឆ្កែពួកអាណាមកលេងគេថាឃើញទៅពីបាញ់ហ្នឹងណាទិញស៊ូមកបានណាអញ្ចឹងត្រូវដឹងយើងរៀបកន្លែងគ្រូកំណើអូគ្រូបាធ្យាយយើងណារៀបហើយបើសិនជាយើងមានផ្ទះកំណើឪពុកម្ដាយយើងនៅមានបច្ចុប្បន្នយើងរៀបហើយយើងឲ្យឪពុកម្ដាយយើងនៅមើលថែអុជធូបឲ្យហើយឲ្យពូឲ្យសុំពូសុំជាឲ្យយើងណាណាយើងនឹងបានបំណាអូនបានយើងបានបំណាបកែស័ក្តិសិទ្ធណាគុណម្ដាយចឹងណាសុំសួរមួយលោកគ្រូខ្នាយកាច់ពាក់ជាមួយខ្នាយឆ្លាក់ប្រពុតបានទេបានណាអត់អីអត់អីណានិយាយទៅខ្នាយអត់អីពាក់មួយព្រះអត់អីទេណាមកបញ្ញាក្អែកអីមានពួនអីនេះមិនអាចទេណាអាចពាក់មួយព្រះបានទេពិសេសរបស់ដែលមិនអាចដាក់មួយព្រះបានតែម្ដងណាគឺកដាញ់កណ្ដាញ់នេះខាមដាក់ជាមួយព្រះដាច់ខាតពិសេសអង្គខ្វាមជំរាបសួរលោកគ្រូខ្ញុំយកសបិនឃើញឡានរបស់ខ្ញុំឈប់ស្ងៀមពេលខ្ញុំដើរស្រាប់តែឡានអឺដើរឡានស្រាប់តែឡានហោ
ហួសហេហួសទៅមុខខ្ញុំបើកទ្វារឡើងជាន់ត្រាំងតែតឹងជើងខោលើជើងមិនរួយឡានហូរទៅមុខបុកទៅហោផ្ទះបាក់រួចហូរទៅមុខខ្ទប់នឹងជញ្ជាំងក្បាលឡានមាននេះថាម៉េចទៅស្រោចទឹកទៅហ្អែងណាយើងមានរបស់យើងមានអីថែរសាទៅគេប្រាប់ឲ្យយើងមុនណាទៅស្រោចទឹកទៅមនុស្សស្រោចទឹកទាំងឡានទៅណាណាថ្ងៃបរោះនេះដៃមើលស្ដាប់ណាកុសលថ្ងៃពុទ្ធក៏បានថ្ងៃពហស្បក៏បានណាឬថ្ងៃសៅរ៍នឹងក៏បានដែរណាថ្ងៃសៅរ៍ណាទៅស្រោចទឹកស្រោចអីឲ្យធ្វើបុណ្យធ្វើទាននេះដែរគ្រូកំណើតអូគ្រូបាសៀយើងលោកលោកបញ្ញោឲ្យយើងដឹងពីមូលហេតុហើយណាយើងទៅស្រោចទឹកណាទាំងអស់មានក្តីមានពុនមានកូនស្រោចម្ដងណាហើយបើថាយើងធ្វើទៀនធ្វើអីចឹងទៅយើងបញ្ចូលបច្ច័យលោកកសាងអីចឹងទៅធ្វើទៀនមួយនាទីបលែងសัตว์បលែងអីមកគូហើយយើងស្រោចទឹកទៅណាឲ្យខ្លែងវានោះណាអូគូគិតតើហូមមិញពេចបន្តិចទៅយើងដឹងថាអាគេសម្ដែងរត់ដែរព្រោះរឿងហ្នឹងលោកគ្រូធ្លាប់ជួបដែរណាសួរស្បីលោកគ្រូខ្ញុំសួរមួយសុបិនថាខ្នាយរបស់ខ្ញុំមួយគូណាសុបិនថាខ្នាយមួយគូនឹងបាក់ចុងខ្នាយហើយខ្ញុំក៏ឡើងទៅមើលហឹងស្រាប់តែឃើញមានខ្សែចងហាលខោអាវក្នុងផងក្រៅផងខ្ញុំក៏ទាញចេញមាននេះថាម៉េចអត់អីទេណាអត់អីទេគាត់ថាប្រហែលយើងស្រោបខ្នាយនឹងខុសទី1ឬក៏យើងដាក់នៅទីណាដាក់នឹងកបោកតាមខ្លួនឬណាអង្គុយឬក៏ប៉ះឬក៏ស្រីស្រាអីណាប៉ះណាបាក់បានយើងក៏ប្រសិទ្ធីខុសគ្រូណាបង្កើតគ្រូនឹងខូចប្រសិទ្ធីទៅណាអញ្ចឹងហើយយើងក៏រៀបចំឲ្យទុកដាក់ឲ្យបានល្អយើងបាញ់ទឹកអបឲ្យរួថ្ងៃល្អពិសេសថ្ងៃសថ្ងៃបរោះនេះឬក៏ថ្ងៃសៅរ៍ទី15កើតនេះយើងទៅរកគ្រូពិសេសគឺប្រសាងឲ្យប្រសិទ្ធីប្រោះទឹកមុនឲ្យណាខ្ញុំអរលោកខុសប្រកាន់ណាស្រីមុំមមលោកគូចេះប្រសិទ្ធីទេចេះប៉ុន្តែអត់ទទួលទេណាខ្ញុំអរយថារំដៅមុខរបរគេខុសពាក្យសន្យាអត់ធ្វើគ្រូទេណាលោកគ្រូណាបារមីព្រះពុទ្ធបារមីព្រះពុទ្ធណាសាធុបារមីព្រះពុទ្ធណាលោកគ្រូខ្ញុំឧស្សាហ៍សបិនឃើញខ្លួនឯងស្រោចទឹកឲ្យគេនឹងបួសជាសង្ឃតើយ៉ាងម៉េចឧបនិស្ស័យណាឧបនិស្ស័យយើងពីជាតិមុនមកហ្នឹងណាអញ្ចឹងមកន័យថាជាតិនេះដូចនិយាយទៅថាដូចលោកគ្រូលោកគ្រូយកសពឃើញលោកគ្រូធំណាណាឲ្យដាក់ឲ្យស្ពេខាងយាមឲ្យកាន់ស្បងព្រះអង្គដើរតាមព្រះអង្គឲ្យព្រះអង្គចោះស្រងតាក់ទៅណាឈរយាមព្រះអង្គរហូតទៅទៀតនោះណារហូតដល់ស្ដីឲ្យទៅទៀតឃើញសពបែបយ៉ាងកាលឯងមកបួសមកអីទៅឯងបួសតែប្រហែលថ្ងៃបានតែចាំបួសអីយូរណាដល់ថ្នាក់ហ្នឹងទៀតនោះណានោះហើយគឺជាគូកំណើតបានន័យថាគ្រូកំណើតយើងលោកគូជាព្រះសង្ឃដែលយើងធ្លាប់បួសធ្លាប់រៀននៅជាមួយព្រះអង្គណាដូច្នេះហើយយើងគួរតែរៀបណាអាសនៈឲ្យបាន5ថ្នាក់អីទៅណាណាហើយយើង5ថ្នាក់ហើយយើងវន្តារូបវាដល់សម្ដេចព្រះគ្រូយើងណាតែជាគ្រូកំណើតរបស់យើងណាណា
ខ្លាជាតិនេះគណៈបើថានិយាយនិស័យដល់នឹងទៅតាមការបង្ហាញរបស់ព្រះអង្គប៉ុន្តែធ្វើមុខមកយើងមានចំណងជាច្រើនដែលត្រូវចងយើងចប់អរហំអ្នកមោពុទ្ធិយៈស្អីអញមើលឃើញអរហំមនោយធិវិជាអ្នកមគ្គាថានឹងមែនលោកគ្រូខ្ញុំធ្លាប់ឮដែរនេះគឺគណៈជាគាថាខ្លីណាគាថាសម្ដេចព្រះគ្រូព្រះអង្គយ៉ាថ្លៃវិញណាច្រើននេះណាខ្ញុំក៏បានខ្ញុំក៏អានពីបិចប់អត់អត់ចាំដែរព្រោះមនោយធិខ្ញុំរៀនដោយតពីរៀនដោយដៅវឹកហាត់ណាដើមពោមានបញ្ញាក្អែកនៅចប់ហើយដោតដោតធ្លុះកែបញ្ញាក្អែកដើមពោបញ្ញាក្អែកដែលបកកែណាលោកគ្រូជិះពីហើងេកមិនណាញ់ហើចេញបញ្ញាក្អែកដើមពោបើសិនជាឆ្លាក់អឺព្រះប្រសាទមួយណាព្រះអភ័យនឹងមួយព្រះអង្គអីសមត្ថអីជាដើមណាហើយព្រះអង្គសមាធិនិយាយទៅឲ្យឆ្លាក់រូបព្រះពុទ្ធកែហ្មងបិណ្ឌបាតអីណាសាច់វាលងសោះស្គប់ហើយល្អទៀតណាណាឆ្លៅអីសៃក៏បានណានិយាយទៅបញ្ញាស្អីដើមពោឆ្លៅព្រះល្អជាងគេណាហ្មងណាខ្ញុំនៅសរភុំទៀតណាបងនិមិត្តតាណាបាត់ហើយតែនិមិត្តណាគេឲ្យមកសាច់លងសោះស្គប់ឃើញដើមពោចប់នៅនឹងទៀតយកពីវត្តនេះមកលឺថាអស់ស៊ីម៉ងលឺថាអស់ស៊ីម៉ងប្រហែលតោនលោកឲ្យកាប់ស្វាយអីអីណាដើមពោអូនិមិត្តបានយកឲ្យព្រោះសន្យាថាឲ្យបញ្ញាក្អែកដើម7ហ្នឹងណាព្រោះតែលក់អស់ទៅឲ្យមកនឹងមកលោកញូអូលោកគ្រូខ្ញុំរៀនអេតិបិសោថយក្រោយគឺរៀនដោយខ្លួនឯងដោយមិនមានអ្នកបង្ហាត់គឺរៀនតាមសិភុរៀនអេតិបិសោថយក្រោយហ្នឹងឯងរៀនអាហ្នឹងគេថាបាញ់ចិនបាញ់ខ្ទប់ខ្លួនឯងនេះអាហ្នឹងរៀនការពារណាអពន់ណាគេយកអេតិបិសោបំបែកទៅជាជំហានសេះជំហានអីសេះសេះណាបើបំបែកត្រូវបាញ់អត់ចេញទេបើទោះគេថាអេតិបិសោយូរទៅស្បែកគង់ណាសុខប្រជាហូតអីហ្នឹងវិជាអពន់ណាបានរៀនប្រយ័ត្នខុសគ្រូឈួតណាមើលផងសួរគេសួរឯងផងរឿងអេតិបិសោហ្នឹងមិនមែនចេះលេងទេណាខ្លាំងជាងអីទាំងអស់មកគេថាទាំងអស់ណា